អាចជួយច្រើនគេហៅថាទី1ជួយខាងផ្នែកចិត្តសាស្ត្របាទបាទត្រូវគឺធ្វើឲ្យកីឡាករមានជំនឿចិត្តបាទជំនឿចិត្តហាក់បីដូចជាគិតថាទុតកន្លែងណាក៏ឲ្យយន់អឺយ៉ាងណាក៏សុំសរសើរដល់រឿងដែលមានដែរប៉ុន្តែតាំងតែពីដើមមកគេថាយុទ្ធគុណយុទ្ធសិលលេងជាមួយនឹងយុទ្ធសាស្ត្របាទបីនឹងគុំចូលគ្នាធ្វើឲ្យកីឡាករមានទឹកចិត្តនៃការប្រកួតកាន់តែខ្លាំងតែសម្រាប់ឃុំវិលេសគាត់ប្រហែលជាធ្លាប់ពាក់ឲ្យដែរគាត់ក៏ខ្សែពាក់មកបាទបាទនៅក្នុងកីឡាយបាយអញ្ចឹងទៅបាទប្រដាល់គុំផ្នែកគុំមិត្តភាពអន្តរជាតិទី2ដែលគូចំក្រោយទឹកទី1 Round 1Thank you.
បគូចំក្រោយទឹកទី4 Round 4